ហ្នឹងបងប្អូនឥឡូវយើងក៏មកដល់កន្លែងចាំពើព្រៃណាអានេះជាសកម្មភាពដែលពួកយើងចាំត្រៀមតែមិនវាល្ងិតមកគឺចាប់ដើមពួកយើងគឺនៅនេះចាប់ហ្មងយើងមានទាំងពិលក្បាលពិលកាន់ដៃក៏មានដែរបងប្អូនបាទហ្នឹងហើយ ហ្នឹងហើយដល់រដូវអំពើព្រៃឲ្យពុកម៉ែបងប្អូនទស្សនាវីដេអូនេះពីដើមទីរហូតដល់ចប់ខ្ញុំបាទនឹងប្រាប់ពីបាទទិសដៅបាទផ្លូវអញ្ចឹងណាបាទសម្រាប់ផ្លូវទៅចាំអំពើព្រៃគឺច្រើនណាស់ហើយជាពិសេសគឺមនុស្សច្រើនហើយខ្ញុំចាប់បានយប់មិញហ្នឹងគឺច្រើនមែនទែនពុកម៉ែបងប្អូនបាទនេះនៅកន្លែងនេះ នេះមកដែរ ចេះដាក់វងមកដេកហ្មងចាំបានដង បាទ ចាំបានដងហើយ មកទៅមកគេហើយ អញ្ចឹង បាទ អូយដេកមួយបានហ្នឹងនេះមកហើយក្រុមភ្លេងស្អីគេបងមិញ លីចិនឡុងហើយ លីស៊ីឡុងហ្នឹងឲ្យមកហើយ ក្នុងចូលក្នុងបងប្អូន សំខាន់ភ្លេងទុំខាងសិនសំខាន់នឹងចាប់7 8សិន អូមើលសាច់ក្លែម ហ្នឹងហើយខ្លែមសិននេះមកហើយ តោះឥឡូវយើងក៏ចាប់ផ្ដើមបាទទៅទិសដៅដែលបាទខ្ញុំបាទទៅចាំអំពើព្រៃដែលមានច្រើនអញ្ចឹងណាហើយងាយស្រួលចាប់ទៀតហើយនេះគឺជាផ្លូវបាននៅលើស្ពានកោះប៉ែនយើងអញ្ចឹងទៅហើយយើងជាទៅលើស្ពានកោះប៉ែននេះបត់ស្ដាំមកហើយយើងបត់ស្ដាំមកទៅត្រង់រហូតទៅយើងទៅកន្លែងវត្តកោះត្រំអញ្ចឹងណាគេហៅវត្តកោះត្រំយើងទៅឲ្យត្រង់ទៀតពុកម៉ែបងប្អូនអើយហ្នឹងហើយហើយបន្ទាប់មកយើងឃើញផ្លូវបេតុងនៅខាងស្ដាំដៃយើងក៏បត់ស្ដាំមកយើងទៅត្រង់ទៀតទៅត្រង់រហូតទៅឲ្យឃើញផ្លូវកែងអញ្ចឹងហើយយើងបត់ឆ្វេងមកអញ្ចឹងទៀតបាទផ្លូវកែងវាតអញ្ចឹងទៅយើងបត់ឆ្វេងមកហើយនៅកន្លែងនេះវាមានផ្លូវពីរបំបែកអញ្ចឹងណាហើយបាទយើងក៏ទៅត្រង់ទៀតពុកម៉ែបងប្អូនយើងអត់ចូលតាមផ្លូវមិញទេហើយយើងក៏បានចូលមកដល់ផ្លូវលំបាទដីលំអញ្ចឹងទៅហើយនិយាយរួមទៅកន្លែងដែលយើងទៅចាប់នោះគឺនៅចំការកបាទពុកម៉ែបងប្អូនអាចសួរបាទជាពលរដ្ឋបាទឬក៏បងប្អូនដែលគាត់នៅខាងបាទកោះខាងកោះអញ្ចឹងណាគេហៅកោះកោះប៉ែនក៏កោះត្រំអញ្ចឹងទៅយើងចុះទៅលើស្ពានថ្មបាទក្បាលវីដេអូមិញនេះយើងសួរគេទៅថាកោះត្រំនៅខាងណាអញ្ចឹងណាហើយចូលមកយើងមកដល់វត្តកោះត្រំហើយយើងក៏សួរគេទៀតទៅបាទចំការកូនគេស្គាល់ហើយពុកម៉ែបងប្អូនហើយនេះគឺជាទិសដៅដែលចំការកោបាទពុកម៉ែបងប្អូនដែលរដងខ្ញុំបានមកថតមនុស្សព្រៃអញ្ចឹងណាបាទអត់តឲ្យរត់អញ្ចឹងទៅពុកម៉ែបងប្អូនបាទហើយឃើញស្រាប់ហើយនេះជាសកម្មភាពដែលខ្ញុំបាទថតទាំងស្រុងបាទនៅក្នុងព្រៃចំការករងតែម្ដងព្រោះថានៅកន្លែងនេះខ្ញុំអត់កាត់ទេចង់ឲ្យពុកម៉ែបងប្អូនឲ្យស្គាល់ផ្លូវអញ្ចឹងណាហើយបន្ទាប់ហើយយើងមើលតាមបាទវីដេអូនេះទៅពុកម៉ែបងប្អូនបាទយើងឃើញផ្លូវចេះជិះទៅមកអញ្ចឹងមកបាទចេះជិះអញ្ចឹងទៅពុកម៉ែបងប្អូនបាទហ្នឹងអធិស្ឋានបាទចង់តរិតអញ្ចឹងទៅហើយកុំភ័យខ្លាចថាបាននៅក្នុងព្រៃកូនមានបានមានសត្វព្រៃឬក៏មានសត្វសាហាវគឺអត់មានទេយើងជិះមកធម្មតាអញ្ចឹងមកហើយនិយាយរួមទៅបាទពេលដែលយើងទៅចាំពើព្រៃនេះគឺយើងយប់ហើយជាម៉ោង6ម៉ោង6 10នាទីហ្នឹងវាចេញហើយក៏ប៉ុន្តែខ្ញុំទៅនេះបាទទៅមុនអញ្ចឹងណាពុកម៉ែបងប្អូនបាទព្រោះថាបាទបានសម្រាប់ថតពុកម៉ែឲ្យពុកម៉ែបងប្អូនឲ្យស្គាល់ផ្លូវដែលយើងទៅចាំពើព្រៃនិយាយរួមទៅពើព្រៃវាមិនមែនថាឡើងបាទគ្រប់កន្លែងទេវាឡើងដោយកន្លែងអញ្ចឹងទៅពុកម៉ែបងប្អូនហើយនិយាយរួមទៅដែលខ្ញុំបាទទៅចាប់គឺច្រើនណាស់នៅក្នុងយប់នឹងអញ្ចឹងណាគឺនិយាយរួមទៅបានម្នាក់ពីរកដងបាទពីរកដងធំធំណាបាទក្នុងម្នាក់បានពីរកដងវាហើពេញលើក្បាលអញ្ចឹងទៅហើយជាពិសេសទៀតវាទុំទៅលើបាទគេហៅបាទលើត្រែងអញ្ចឹងណាហើយយើងក៏បានមកដល់ហើយយើងជិះមកឲ្យផុតមកឲ្យផុតចការកអញ្ចឹងមកហើយបន្ទាប់មកហើយយើងក៏មកដល់កន្លែងវាលអញ្ចឹងទៅយើងក៏ជិះទៅតាមមាត់ទន្លេនេះវិញបាទឃើញផ្លូវឃើញស្រាប់ហើយនេះចាប់ផ្ដើមពុកម៉ែបងប្អូនអើយមកបដាបដាហើយនេះមកទាំងលមកហើយនោះបាទសសនោះមិនមែនបាទគឺជាទីបឬក៏ដើរទេបាទសសគឺជាអំពូលអញ្ចឹងទៅបាទអ្នកខ្លះក៏យកអំពូលមកអញ្ចឹងទៅហើយខ្ញុំបាទអត់បានដាក់អំពូលមកទេហើយនេះភរិយាជាមួយអាតយបាទហើយជានេះហើយនេះគឺក្រុមភ្លេងបាទក្រុមភ្លេងឈិញឡងមិញអញ្ចឹងទៅពុកម៉ែបងប្អូនហើយនេះក៏កំពុងតែទន្ទឹងរង់ចាំបាទពេលទៅដល់ម៉ោងគឺយើងចាប់ផ្ដើមនាំគ្នាចាំអញ្ចឹងណាហើយមើលឃើញស្រាប់ហើយនៅខាងដើមពធាហើយជាពិសេសយើងសុំទេពុកម៉ែបងប្អូនបាទឃើញដើរនេះបាទ4 5នាក់7 8នាក់ទៀតដើរហើយពុកម៉ែបងប្អូនហើយបន្ទាប់មកហើយគឺប៉ែនគឺដាក់មុងមកហើយស្បីដល់លោកតានេះបាទក៏ជិះម៉ូតូមកគាត់អស់សាំងអញ្ចឹងណាក៏ដប់ចៅគាត់មកដែរអញ្ចឹងទៅបាទហើយនេះឃើញស្រាប់ចៅដាក់តាមក្រោយអញ្ចឹងទៅពុកម៉ែបងប្អូនបាទកាន់ពូលមួយបាទជាមួយឈើដើមពូលមួយហើយប៉ែននៅវិញគឺបាទចាប់ផ្ដើមមកដេកដេកចាំម៉ោងណាបាទពុកម៉ែបងប្អូនបាទជិះមកពីថ្ងៃហ្នឹងរៀងហត់ពេកហ្នឹងដេកចាំម៉ោងបាទចាំដល់ម៉ោងគឺយើងបាទចោះចាំពើព្រៃនៅតាមបាទគុំត្រែងឬក៏ជាពិសេសទៀតដាក់អំពូលទៅបាទនិយាយរួមទៅអំពើព្រៃហ្នឹងគឺងាយស្រួលចាប់មែនទែនពេលដែលបាទម៉ោង6កន្លះហ្នឹងវាចាប់ផ្ដើមហើវាអត់ទាន់ទុំទេពុកម៉ែបងប្អូនហើពេញលើក្បាលនំគ្នាចាប់សបាយណាស់ហូគឺបាទគេហៅហូគញ្ជ្រាវអញ្ចឹងណាពុកម៉ែបងប្អូនបាទហ្នឹងហើយហើយនេះឃើញស្រាប់ហើយបាទជាមួយនឹងបងប្រុសបាទគាត់ដប់កូនក្មេងបាទដប់ទាំងកូនគាត់ក៏មកលេងសបាយដែរអញ្ចឹងទៅដូចតែខ្ញុំបាទអញ្ចឹងទៅពុកម៉ែបងប្អូនបាទនិយាយរួមទៅបាទនៅកន្លែងថ្ងៃហ្នឹងគឺខ្ញុំទៅចាប់គឺសបាយមែនទែនពុកម៉ែបងប្អូនទាំងបីតកូនខ្ញុំបានគឺក៏គាត់សបាយដែរនំគ្នាហូអញ្ចឹងណាបាទច្រើនណាស់ច្រើនណាស់ហើយឃើញស្រាប់ហើយបាទមកកញ្ញំនេះបាទពុកម៉ែបងប្អូន ពេលដែលវាហើពេលដែលហើខ្ញុំបានថតទេព្រោះថាខ្ញុំម្ល៉េះទៅចាប់ស្បាយអញ្ចឹងទៅហើយពេលដែលខ្ញុំមកថតគឺពេលដែលវាទុំអញ្ចឹងណាពុកម៉ែបងប្អូនឃើញស្រាប់ហើយគឺវានៅបាទអ៊ីតអត់អ៊ីតអត់គ្នាអញ្ចឹងណាពុកម៉ែបងប្អូនមកគូមកគូខ្លះហ្នឹង3 4 5 6អញ្ចឹងណាពុកម៉ែបងប្អូនហើយខ្ញុំចាប់តាមផ្លែទេស្រាប់តែបានមកកដងនេះបាទពុកម៉ែបងប្អូនហើយយកកដងទុកហើយនឹងពុកម៉ែបងប្អូនក៏បាននិយាយរុំទៅកន្លែងនេះកាត់កាត់ទៅពុកម៉ែបងប្អូនហើយចាប់ហើយនឹងបាទក៏ត្រឡប់បាទទៅផ្ទះវិញអញ្ចឹងទៅហើយនៅកន្លែងនេះពុកម៉ែបងប្អូនអត់តថាចាប់បានច្រើនណាស់បាទក្នុងថ្ងៃហ្នឹងហើយចូលមកក៏លេងបានបានលេងពីរកដងអញ្ចឹងទៅនិយាយរួមទៅចាប់ថ្ងៃហ្នឹងបាន5កដងធំៗដែរបាទគ្នាច្រើនណាស់អញ្ចឹងណាហើយក៏លេងបានលេងបានតិចហូបអញ្ចឹងទៅពុកម៉ែបងប្អូនឲ្យឃើញស្រាប់ហើយថតថតណាស់ពុកម៉ែបងប្អូនសម្បូរទៅដោយពងបាទជាមួយនឹងបាទគេហៅបាទគេហៅអាសត្វ7ព្រៃអញ្ចឹងណាពុកម៉ែបងប្អូនបាទហ្នឹងហើយវីដេអូមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ bye bye.